ដើម្បីឲ្យយើងទៅមុខបានលឿនគឺយើងត្រូវមានកត្តាជំរុញចិត្តកត្តាជំរុញចិត្តចែកចេញជាពីរយ៉ាងមួយគឺជាកត្តាអូសទាញចិត្តមួយទៀតគឺជាកត្តារុញច្រានចិត្តកត្តាអូសទាញចិត្តបានសេចក្តីថាវានៅពីមុខយើងតើតើវានៅពីមុខយើងបានវាអូសទាញចិត្តយើងទៅបានដល់កត្តាជំរុញចិត្តគឺវានៅពីក្រោយយើងនៅពីក្រោយយើងបានវារុញយើងទៅបានវានៅពីក្រោយយើងវារុញយើងបានយើងហើបលបឿនទៅដូចឡានអញ្ចឹងណាបើសិនជាឡាននឹងជាប់ផុងឬឡាននឹងនៅនឹងមកកន្លែងហើយយើងអត់ប្រើម៉ាស៊ីនទេគឺយើងប្រើកម្លាំងអូសទាញដើម្បីទៅមុខគឺយើងត្រូវប្រើកម្លាំងអូសទាញមួយអាចយើងសដោងខ្សែអូសឡានមួយទៀតអូសឬក៏មនុស្សអូសឬក៏កម្លាំងសត្វអូសហើយមួយទៀតគឺអាចនៅពីខាងក្រោយជាអ្នករុញអ្នកនៅពីខាងក្រោយអាចជាមនុស្សអាចជាឡានអាចជា tractor អាចជាសត្វអាចជាកម្លាំងអ្វីនៅពីខាងក្រោយហើយវារុញជើងបើមានមួយអូសមួយរុញវានឹងទៅជាការពិតមានតែមួយក៏បានដែរប៉ុន្តែបើអត់មានអាខាងមុខការអូសវាអាចឆ្លាក់ចង្ហុកខាងក្រោយរុញគឺទៅហើយតែខាងមុខត្រូវជួយតម្រង់ទិសផងនេះយើងនិយាយអំពីឡានដែលម៉ាស៊ីនរបស់វាអត់ដំណើរការឬក៏យើងមិនប្រើម៉ាស៊ីនវាយ៉ាងណាមិញក្នុងខ្លួនយើងដូចឡានអញ្ចឹងដែលឡាននោះគឺជាឡានដែលអត់តន់ទៅមុខជាឡានដែលមិនតន់ដំណើរការទៅមុខដោយប្រើម៉ាស៊ីនដូច្នេះដើម្បីឲ្យយើងទៅមុខបានគឺយើងត្រូវមានកត្តាអូសទាញចិត្ត1កត្តាជំរុញចិត្ត2កត្តាអូសទាញចិត្តរបស់យើងគឺជាគោលដៅយើងហើយតាមធម្មតាគោលដៅនៅមុខយើងហើយវាអត់នៅក្រោយទេបន្ទាប់ពីគោលដៅមកវាអាចជាគោលបំណងគោលដៅនិងគោលបំណងខុសគ្នាណាគោលដៅជាចំណុចដែលយើងដើរហើយយើងដើរទៅគោលបំណងគឺជាអ្វីដែលយើងចង់បានយើងប្រាថ្នាចង់បានអ្វីគោលបំណងនោះវាអាចកើតមកពីការស្រមើស្រមៃថាចង់បាននេះចង់បាននោះអាចចង់បានរបស់របរអាចចង់បានលុយឡានទ្រព្យសម្បត្តិប្រពន្ធឬក៏ប្តីឬក៏កូនឬក៏ដំណើរកំសាន្តជាដើមអញ្ចឹងគោលដៅទាញយើងឲ្យតម្រង់ទៅរកគោលដៅទៅរកកន្លែងវាគោលដៅវាអត់មករកយើងទេយើងត្រូវតែដើរទៅរកវាដល់គោលបំណងវាក៏ជាចំណុចល្អដែលវាតែងតែស្ថិតនៅក្នុងការស្រមើស្រមៃរបស់យើងជានិច្ចពេលយើងនឹកឃើញវាព្រឺព្រួចរំភើបរីរីចង់បានវាពេលយើងនឹកឃើញវាព្រឺព្រួចរំភើបរីរីចង់បានវាឧទាហរណ៍ថាបងប្អូនចង់បានរបស់របរទ្រព្យសម្បត្តិលុយឡានផ្ទះសម្បែងឬក៏ប្រពន្ធស្អាតជាដើមអញ្ចឹងទៅយើងនឹកឃើញយើងរំភើបរីរីចង់បានយើងនឹកឃើញរំភើបរីរីចង់បានបើសិនជាមានគោលដៅហើយមានគោលបំណងបងប្អូនប្រកាសជានឹងមានធម៌ពលរុញច្រានពីខាងក្នុងនេះធម៌ពលពីខាងក្នុងយើងនឹងវានឹងបុកមកវានឹងបាច់សាច់វានឹងរុញរាងកាយរបស់យើងឲ្យធ្វើសកម្មភាពធម៌ពលនឹងវានឹងស្រោចស្រពដល់រាងកាយរបស់យើងវាបញ្ចេញពីចិត្តវាបញ្ចេញពីអនុសម្បញ្ញៈវាស្រោចស្រពគ្រប់សរីរាង្គកាយរបស់យើងឲ្យមានចលនាឲ្យកម្រើកឡើងហើយពេលនោះយើងទៅធ្វើសកម្មភាពហើយនៅមិនសុខនៅមិនស្ងៀមទេហើយយើងក៏ត្រូវតែមានហេតុផលជំរុញចិត្តយើងផងដែរហេតុផលជំរុញចិត្តយើងវានៅពីក្រោយយើងហេតុផលជំរុញចិត្តយើងវាជារឿងដែលយើងអាចថាខឹងយើងអាចថាឈឺចាប់យើងអាចថាចំណែនយើងអាចថាគុំគួនឧទាហរណ៍ថានរណាម្នាក់មើលងាយយើងឬក៏អ្នកភូមិមើលងាយយើងឬក៏បងប្អូនយើងមើលងាយយើងឬក៏អ្នកដតីស្ដីឲ្យយើងឬក៏ថាយើងទៅខ្ចីលុយគេមិនបានឬក៏ថាយើងទៅដឹងកូនកំមុំគេមិនឲ្យដោយសារតែយើងនឹងក្រឬក៏ដោយសារតែយើងនឹងតូចទាបពេកឬក៏មាននរណាម្នាក់ដែលគេមានទ្រព្យសម្បត្តិហ្នឹងគេធ្លាប់ចង្អុលមុខយើងឬក៏មានមនុស្សធ្លាប់រិះគន់យើងធ្លាប់បដិសេធយើងទាំងអស់នេះគឺជាអារម្មណ៍អវិជ្ជមានទេជាការពិតទៅនោះហើយយើងក៏មិនត្រូវនិយាយឲ្យតែល្អដែរជាការពិតអារម្មណ៍នឹងកើតមានចំពោះមនុស្សរាល់គ្នាតើមានអ្នកណាហ៊ានបដិសេធថាមិនមានអារម្មណ៍បែបហ្នឹងទេប៉ុន្តែបើសិនជាមានអារម្មណ៍បែបហ្នឹងកើតឡើងហើយយើងមិនត្រូវលោតឬក៏លុះឬក៏លឿនលយដោយអារម្មណ៍អវិជ្ជមានបែបហ្នឹងទេតែយើងត្រូវចេះវេចខ្ចប់វាទុកជាធម្មពលហើយប្រើប្រាជ្ញារបស់យើងតម្រង់ទិសដៅឲ្យឆ្ពោះទៅមុខត្រូវគោលដៅដើម្បីបានជាប្រយោជន៍យើងយកអារម្មណ៍ទាំងនោះជាហេតុផលជំរុញចិត្តហ្នឹងយកមកវេចខ្ចប់ដូចដែលគេបាញ់កំជ្រួចឡើងលើបាញ់មេស៊ីឡើងលើឬក៏បាញ់ធម្មពលនុយក្លេអ៊ែរឡើងលើគេយករបស់ទាំងអស់ហ្នឹងដែលជារបស់អវិជ្ជមានអាហ្នឹងនៅក្បែរមនុស្សឬក៏នៅជិតមនុស្សអាចនឹងមានបញ្ហាប៉ុន្តែគេវេចខ្ចប់របស់អវិជ្ជមានទាំងអស់ហ្នឹងទុកប្រើការបានជាផលប្រយោជន៍ដោយគេផលិតអាវុធមកមិនមែនដើម្បីសម្លាប់មនុស្សទេគេផលិតអាវុធមកគឺដើម្បីការពារសន្តិភាពទេប៉ុន្តែដោយសារតែមនុស្សទេ
ឥឡូវយើងអត់និយាយអំពីចំណុចទាំងនោះទេខ្ញុំគ្រាន់តែចង់ប្រាប់បងប្អូនទាំងអស់គ្នាថាអារម្មណ៍ខឹងសម្បាអារម្មណ៍ឈឺចាប់ដែលត្រូវបានគេមើលងាយអារម្មណ៍ចំណែនបានហើយកុំឈ្នះនេះអារម្មណ៍ទាំងអស់នឹងតែងតែកើតមានចំពោះមនុស្សបឋិជនយើងទាំងអស់គ្នានឹងហើយគេតែងយកអាហ្នឹងមកជំរុញចិត្តអាហ្នឹងក៏អាចធ្វើឲ្យមានការខិតខំប្រឹងប្រែងបុគ្គលខ្លះមានការខិតខំប្រឹងប្រែងខ្លាំងជាទីបំផុតដោយសារតែការឈឺចាប់ទាំងអស់ហ្នឹងបុគ្គលខ្លះគេនិយាយផ្អែមអត់ធ្វើទេតើគេស្រែកតើគេសម្លុតរហូតដល់គេប្រើពាក្យមិនសមរម្យបានចាប់ដើមធ្វើឧទាហរណ៍អ្នកខ្លះទៅខ្ចីលុយគេទៅខ្ចីម្ដងគេឲ្យទៅ2ដងគេឲ្យទៅ3ដងគេឲ្យទៅ4ដងតាយីចាយមិនចេះរស់ស៊ីគេទេគិតតែខ្ចីមកខ្ចីលុយគេរហូតចឹងអូប្រើពាក្យសម្ដីអាក្រក់ជាងនឹងទៅទៀតនោះសិតតែឌៀលអាក្រក់ណែដល់ទៅពេលត្រូវឌៀលអាក្រក់ម្ដងហ្នឹងស្រាប់តែមកវិញចេះឈឺចិត្តឆ្អិតទ្រូងដេកអត់លក់យប់ហ្នឹងចាប់ដើមគោះវាគិតវិធីសាស្ត្ររស់ស៊ីស្រាប់តែមួយឆ្នាំក្រោយក៏ខ្លាយទៅជាអ្នកធូធាមនុស្សខ្លះនិយាយផ្អែមមួយលានដងទៅអត់កម្រើកគូទេដូច្នេះហើយបានគេសួរខ្ញុំថាតើការប្រើសម្ដីអាក្រក់គួរប្រើឬក៏អត់ខ្ញុំថាវាមិនគួរប្រើសម្រាប់គ្រប់មនុស្សទេប៉ុន្តែក៏មិនត្រូវចោលដែរពីព្រោះថាមនុស្សខ្លះតើតែប្រើសម្ដីខ្លាំងសម្ដីស្រែកដាក់បានអាចមានការជឿចាប់ខិតខំប្រឹងប្រែងនិងចេះតែនឹកឃើញគួលក្នុងចិត្តជានិច្ចចឹងយើងមើលទៅតាមលក្ខណៈរបស់មនុស្សប្រសិនបើត្រូវមាត់ធំដាក់ដែរទៅអ្នកណាស៊ីផ្អែមដាក់ផ្អែមទៅអ្នកណាស៊ីប្រៃដាក់ប្រៃទៅអ្នកណាល្វីងដាក់ល្វីងទៅវាអាស្រ័យទៅនឹងចរិតលក្ខណៈនិស្ស័យឧបនិស្ស័យរបស់បុគ្គលដូច្នេះហើយយើងមិនអាចប្រកាន់តែផ្អែមពេលខ្លះផ្អែមពេកធ្វើឲ្យមនុស្សហ្នឹងលួយទុនចឹងកត្តាជំរុញចិត្តនិងកត្តាអូសទាញចិត្តនេះគឺជាកត្តាដែលយើងត្រូវតែនឹកឃើញជានិច្ចកត្តាអូសទាញចិត្តយើងវាត្រូវតែនៅនឹងមុខយើងជានិច្ចកត្តាជំរុញចិត្តយើងវាត្រូវតែនៅនឹងតិចយើងជានិច្ចស្ដាប់ឮពាក្យគេមើងងាយជារឿយស្ដាប់ឮពាក្យដែលគេកំហែកកំហោកជារឿយថ្ងៃណាដែលយើងទំរេតទំរុនថ្ងៃណាដែលយើងខ្ជិលច្រអូសថ្ងៃណាដែលយើងគិតថាចង់លេះលោះភ្លើនយើងត្រូវគិតភ្លាមថាអត់បានទេណោះមានមនុស្សច្រើនណាស់ចាំមើលងាយខ្ញុំមានមនុស្សច្រើនណាស់បានដាក់បដាសាខ្ញុំមានមនុស្សច្រើនណាស់បានសើចចំអកខ្ញុំមានមនុស្សច្រើនណាស់បានរិះគន់ខ្ញុំមានមនុស្សច្រើនណាស់បានបដិសេធខ្ញុំមានមនុស្សជាច្រើនបានបោះបង់ខ្ញុំចោលជ្រើសរើសយកអ្នកផ្សេងសម្រាប់ចិត្តចោលខ្ញុំត្រូវតែខិតខំប្រឹងប្រែងដើម្បីកុំឲ្យការសម្រេចចិត្តរបស់គេនោះត្រឹមត្រូវឲ្យការសម្រេចចិត្តរបស់គេនោះសោកស្ដាយឲ្យការសម្រេចចិត្តរបស់គេខុសឲ្យបណ្ដាសារបស់គេខុសឲ្យការរិះគន់របស់គេខុសឲ្យការបដិសេធរបស់គេខុសតើនឹកឃើញអញ្ចឹងខ្លះណាជាសភាពពិតរបស់មនុស្សគឺតតែបែបហ្នឹងហើយបើយើងលេងតែធေါ်ស្លូតផ្អែមតុនផ្លុនបានតែចំពោះមនុស្សខ្លះទេមិនបានចំពោះគ្រប់មនុស្សទេដូច្នេះហើយបងប្អូនទាំងអស់គ្នាមើលអំពីសន្តានចិត្តរបស់បងប្អូនមើលអំពីឧបនិស្ស័យចរិតនិស្ស័យរបស់បងប្អូនទៅអ្នកខ្លះទៀតថាគេអត់មានណាគេមើលងាយផងស្រាប់គេកើតមកក្នុងគ្រួសារឪពុកម្ដាយរបស់គេហ្នឹងគឺថាអ្នកមានតែម្ដងកុំថាកើតមកឪពុកម្ដាយជាអ្នកមានគេអត់មើលងាយណាគេអាចនឹងមើលងាយជាងអ្នកក្រទៅទៀតនោះគេថាម៉េចគេថាអូអាមួយហ្នឹងកុំបានមកឲ្យវាមានទេកុំឲ្យវាមិនខ្មាស់ទេឡានដែលវាជិះហ្នឹងឡានមកឲ្យវាតានោះមុខរបរដែលបើកហ្នឹងលុយមកឲ្យវាតាស្នងពីមកឲ្យហ្នឹងបើថាមកឲ្យក្រលំបាកដូចមកឲ្យយើងវិញមិនដឹងមិនទេនោះណាវាអាចនឹងមានរឿងបែបហ្នឹងកើតឡើងទោះជាពេលខ្លះបងប្អូនមិនលឺផ្ទាល់នឹងត្រចៀករបស់បងប្អូនក៏ដោយក៏បងប្អូនតោងគិតថាអ្វីទាំងអស់ដែលគេអាចកោតសរសើរយើងបានដែលគេមិនរិះគន់ដែលគេមិនពេបជ្រាយចំពោះលទ្ធផលរបស់យើងវាលុះត្រាតែលទ្ធផលរបស់យើងវាកើតចេញមកពីខ្លួនយើងផ្ទាល់អ្នកខ្លះទៀតអាងថាខ្លួនស្អាតយុវនារីមួយចំនួនណាអាងថាខ្លួនស្អាតបានប្តីអុកញ៉ាមហាធំធេងអីចឹងទៅកុំគិតថាគេអត់មើលងាយណាគេអាចនឹងនៅតែមើលងាយប្រសិនបើបានប្តីជាអ្នកមានហើយខ្លួនអត់មានយ៉ាងម៉េចអត់មានគំនិតអត់ឆ្លាតអត់មានសមត្ថភាពយ៉ាងហោចណាស់ក៏មានសមត្ថភាពក្នុងការពង្រីកទ្រព្យដែលមានស្រាប់នោះឲ្យកាន់តែធំធេងនិងគង់វង្សឬក៏ឲ្យរីកដុះដាលធំជាងមុនដែរកូនដែលមានម៉ែឪជាអ្នកមានក៏ដូចគ្នាបើចាំតែដេកស៊ីសោយទ្រព្យរបស់ម៉ែឪស្រាប់នោះក៏គង់តែមានថ្ងៃគេមើលងាយដែរតែអាចនឹងគេអត់មើលងាយវិញនោះដោយសារអីដោយសារអត្តចរិតដោយសារការខិតខំប្រឹងប្រែងដោយសារតែខ្លួនមានសមត្ថភាពដែរនោះគេនឹងស្ងើចសរសើរថាគាត់ម៉ែឪគាត់មានមែនប៉ុន្តែគាត់ខំប្រឹងប្រែងណាស់ទាំងខិតខំប្រឹងប្រែងសិក្សារៀនសូត្រទាំងខិតខំប្រឹងប្រែងធ្វើកិច្ចការងារហើយគាត់
ស្នងតំណែងឪពុករបស់គាត់ឬក៏ស្នងទ្រព្យសម្បត្តិពីឪពុករបស់គាត់ហ្នឹងគាត់មានសមត្ថភាពរបស់គាត់ពិតប្រាកដមែនបើអត់មានសមត្ថភាពទ្រព្យសម្បត្តិនេះលាអស់ហើយចំពោះនារីវិញថាអូណោថ្វីត្បិតថាគាត់ណាមានប្តីជាអ្នកមានពិតមែនជាសទ្ធិពិតមែនប៉ុន្តែយើងមើលចរិតរបស់គាត់មើលគាត់ចរិតល្អទី1ទី2គាត់ឆ្លាតគាត់មានគំនិតគាត់មករស់នៅជាមួយប្តីអ្នកមានហ្នឹងគាត់មានគំនិតគាត់ផ្ដាល់គាត់ធ្វើជាទីប្រឹក្សាសម្រាប់ប្តីគាត់អាចរក្សាទ្រព្យសម្បត្តិដែលប្តីរកមកបានគង់វង្សគាត់អាចបង្កើតភាពកក់ក្ដៅក្នុងគ្រួសារដែលជាការជំរុញឲ្យប្តីហ្នឹងកាន់តែមានទឹកចិត្តកាន់តែមានធម៌ពលក្នុងការខិតខំប្រឹងប្រែងរកទ្រព្យហើយគាត់ក៏ជាអ្នកផ្ដល់គំនិតទៅដល់ប្តីរបស់គាត់ឲ្យប្តីរបស់គាត់កាន់តែឆ្លាតជាងមុនហើយគាត់ក៏បានកាន់ការងារជំនួសប្តីមួយចំនួនដូចជាការងារហិរញ្ញវត្ថុជាដើមអញ្ចឹងនឹងត្រូវឲ្យគេស្ងើចសរសើរយើងទោះជាយើងបានកើតមកជាកូនអ្នកមានឬក៏ប្តីឬប្រពន្ធរបស់យើងជាអ្នកមានក៏ដោយឬក៏នរណាម្នាក់ជួយយើងក៏ដោយគឺថាឲ្យយើងមានសរសៃប្រឹងពីខាងក្នុងយើងដែលត្រូវបានអ្នកដទៃស្ងើចសរសើរថាការលូតលាស់ការខិតខំប្រឹងប្រែងរបស់យើងផ្លែផ្ការបស់យើងនេះធ្វើតែគេយកទៅដាំលើដីដែលមានជីជាតិពិតមែនប៉ុន្តែយើងវាមានសរសៃប្រឹងយើងវាមានរឹសក្នុងការបឺតជជក់យកសារធាតុចិញ្ចឹមពីដីនឹងដែរមិនមែនគិតតែពីរឿងរេរាំតាមខ្យល់បក់អត់មានសរសៃប្រឹងដើម្បីលូតលាស់ចេញផ្លែផ្កាចេញជាលទ្ធផលនោះទេ